ហែលម៉ោង2ពេលនេះឮសលេងមកគ្រាប់ទៅអត់មានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាទៅខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតមុនម៉ែតដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកត្រកឲ្យម៉ែទៅពេលជីអូវីតើខ្ញុំស្នើឲ្យខ្ញុំតាមផ្លូវរហូតខ្ញុំស្នើឲ្យខ្ញុំកដោជួមុខខ្ញុំស្នើអីកាលថ្ងៃទី24តើកាត់បាញ់តើគ្រាប់ឆាកក៏តើខ្ញុំនឹកឃើញខ្ញុំស្នើគឺឲ្យខ្ញុំក៏តស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះក៏តស៊ូក្នុងចិត្តខ្ញុំខ្ញុំនឹកឃើញតើឲ្យខ្ញុំនឹងវិរៈកងទឹកចូលមុខអត់ទេខ្ញុំអត់នឹកគិតហើយខ្ញុំរកគិតរឿងថ្ងៃខ្ញុំដេកនឹកគិតរឿងថ្ងៃខ្ញុំអត់នឹកឲ្យខ្ញុំហើយជូនពរដល់ព្រះកងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អឈ្នះមានសត្រូវទាំងអស់សូមឲ្យគាត់សូមឲ្យគាត់បានឲ្យឈ្នះចោលសៀមឲ្យបាននាងត្រឡប់ដល់រីវិញតបផ្ទះវិញជួបឲ្យនាងជួបអូននេះអ៊ីងជូនពរឲ្យអង្គតបយើងឈ្នះគ្រប់អ្នកសត្រូវដែលឈ្លានពានទឹកដៃយើងឲ្យពេលបាញ់ទៅឲ្យចំទីទិសដៅដែលសៀមវាទុកកំភ្លើងទុកគ្រាប់កុំឲ្យវាបាញ់យើងកើតជូនឲ្យមានសុខភាពបកអង្គតរបស់យើងមានសុខភាពអស់អស់គ្នាកុំមានណាបាត់បង់អាយុជីវិតទៅទៀតមួយមានពាក្យពេចន៍អីសំណូមពរទៅឆាកអន្តរជាតិឲ្យប្រទេសធំធំជួយរកយុត្តិធម៌ឲ្យកម្ពុជារបស់យើងនាងខ្ញុំសូមជូនពរសូមជូនជម្រាបដល់មរទេសអស់ជួយកម្ពុជាផងកម្ពុជាមិនចង់បានសង្គ្រាមទេចង់ត្រឡប់ទៅផ្ទះវិញចង់ជួបឪពុកវិញបងប្អូនសាច់ញាតិដូចដើមចង់ចេះទេយ៉ា